រៀបសួរទស្សនិកជនជាទីមេត្រីនេះគឺជាកម្មវិធីកំពូលអ្នកប្រយុទ្ធគុណខ្មែរមុននឹងឈានចូលដល់ការប្រកួតខ្ញុំបាទសូមអរគុណចំពោះស្រាបៀរកម្ពុជាដែលបានឧបត្ថម្ភពេញទំហឹងក្នុងកម្មវិធីកំពូលអ្នកប្រយុទ្ធគុណខ្មែរស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិគូទី1នេះគឺជាគូកិត្តិយសសម្រាប់ចៅក្រមមានចៅក្រមទី1លោករតសថាចៅក្រមទី2លោកសិនប៊ុនធឿននិងចៅក្រមទី3លោកធុនសុភាចំណែកអញ្ញាកដាលនៅលើសង្វៀនប្រកួតគឺលោកអេភូថងសូមជូនសមាជិកគូកិត្តិយសទី1បងគោលខៀវស្លៀកខោពណ៌ក្រហមអាយុ22ឆ្នាំកម្ពស់1.61ម៉ែត្រទម្ងន់60គីឡូក្រាមធ្លាប់ប្រដាល់សេរីចំនួន35ដងឈ្នះ20ដងស្មើ5ដងចាញ់10ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់6ដងមកពីក្លឹបប្រដាល់សាលវ័នកីឡាស្រុកកំណើតនៅភូមិស្រីស្នំឃុំព្រែកកំពឹសស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលគ្រូបង្ហាត់លោកឡុងសាលវ័នលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធខេត្តកណ្ដាលនៃក្លឹបសាលវ័នកីឡាឡុងប៊ុនយឹមចំណែកបងគោលក្រហមស្លៀកខោពណ៌ខៀវអាយុ23ឆ្នាំកម្ពស់1.63ម៉ែត្រទម្ងន់60គីឡូក្រាមធ្លាប់ប្រកួតសេរីចំនួន37ដងឈ្នះ22ដងចាញ់15ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់3ដងមកពីក្លឹបប្រដាល់កងពលធំអន្តរាគមលេខ3ប្រាសាទព្រះវិហារស្រុកកំណើតនៅភូមិអង្គឃុំអូចាស្រុកបាត់ដំបងខេត្តបាត់ដំបងគ្រូបង្ហាត់លោកត្រឿងសរសៃលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធខេត្តបាត់ដំបងសេនចន្ទវីរៈអត់សតាអ្នកមិនដែរវាយកម្ពុជាអ្នកប្រយុទ្ធកឬខ្វេះពូខ្វេះអីទាំងអស់ចឹងនេះគឺជាលើកដំបូងហើយសារវាងកីឡាកសើនចន្ទវរៈជាមួយនឹងការកលលំមិនយឹមតតពីកចុះក្រោមតាសើនចន្ទវរៈគឺស្ថិតនៅបង្គោលក្រហមប៉ុន្តែឯស្ថានគាត់គឺបីពីដងខោភៀវក្រោមដៃក៏លាយខៀវឆ្នោតខ្មៅផងដែរហើយលំមិនយឹមស្ថិតនៅបង្គោលខៀវប៉ុន្តែស្លៀកខោពណ៌ក្រហមនិងក្រោមដៃពណ៌ក្រហមបាទលោកអញ្ញាកដាអេពុធងត្រូវតែផ្ដល់លក្ខន្តិកៈបាទជូនកីឡាករទាំងពីរព្រោះថាការប្រកួតកម្ពុជាយុទ្ធនេះក៏ត្រូវមានលក្ខន្តិកៈហាមខាត់មួយចំនួនផងដែរកម្ពុជាយុទ្ធគូកិត្តិយសទឹកទី1បាទសូមអញ្ជើញទស្សនាការប្រកួតកម្ពុជាយុទ្ធកិត្តិយសបាទទឹកទី1បង្គោលក្រហមគឺកីឡាករបាទកថាកីឡាករស្លៀកផោពណ៌ក្រហមបាទគឺកីឡាករឡុងបញ្ញាមរៈកីឡាករស្លៀកខោពណ៌ខៀវគឺកីឡាករសើមចន្ទវិរៈបាទនៅតែមិនដូរស្ដាយទេឡុងមិនយឹមណាម៉ាត់ឆ្វេងរបស់ចន្ទវរៈម៉ាត់ឆ្វេងសងមកកថាដៃសិនឌឺដៃឆ្វេងនៅគ្នាចាប់ជើងបោកពីអោបពីខាងក្រោយអោស្វេសវ៉ាជុកគងណាបាទកឡាជុកគឺអោបពីច្រើនអ្នកណានៅពីលើអ្នកនឹងច្រើនតែមានព្រៀបប៉ុន្តែឥឡូវនេះកថាការប្រកួតគឺអ្នកខ្លះក៏ចេះតិចនិចកថារើបំរាស់ពីក្រោមឡើងមកលើវិញណាបាទគឺហាមយកដៃសកាត់កករុកភ្នែករុកច្រមុះរុកមាត់ជាដើមមិនអញ្ចឹងលោកអញ្ញាកដាអេបថងក៏ត្រូវដល់លក្ខន្តិកៈតាមនឹងដែរពីព្រោះកីឡាករទៅតែប្រកួតលើកដំបូងពេលខ្លះក៏ភាំងភាំងចំពោះលក្ខន្តិកៈផងដែរបាទកែងឆ្វេងបាទការប្រើកែងបត់ឆ្វេងបានប៉ុន្តែសកាត់កពុះបាត់ពុះពីលើចុះក្រោមគឺមិនអោយទេអាយ៉ាអាយ៉ាលើបានចាប់កកចាប់កកអាយ៉ាអាយ៉ាប្រងបោកយ៉ាងមិនហើយយ៉ាងមិនហើយចេះទៅរួចអត់ឡុងមុនយឹមបាទជើងរបស់វរៈនៅពីលើមុនយឹមខោឆ្វេងបាត់ម៉ាត់ឆ្វេងពីជំនៀងបាទចាប់កកបាត់មែនប៉ុន្តែមុនយឹមនៅតែវាយបាទដូចឯអ្នកចាប់គេត្រូវគេវាយនិចណែវាយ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 ឆ្វេងអត់ឆ្វេងបាទតិចតិចហាមគុំតិចទៅរើបានជង្គង់អាយ៉ាអាយ៉ាអាយ៉ាដៃទេអូបាទនៅឌឺដល់ណាបាទឈឺទេវរៈអើយ
ចាំមើលចកងមុនយិញចូលវិញម្ដងមិនដឹងតែឈឺយ៉ាងម៉េចបាទសូមសរសើរក្លេកោប្រពន្ធនឹងហើយអឺមុនយិញនៅតែជាយាមរើបំរះបានបាត់ចូលអោបលើកជើងវរៈលើកមួយរួចបុកលុបពុះខាងក្រោយខ្នងអោលើកអ្នកណាលើកខ្លាំងជាងបាងហនុមានទូថ្មឡុងកណ្ដាលឡុងប៊ុនយឹមឥឡូវនេះវរៈក៏ជាយឹមទប់ចំហក៏មកប៊ុនយឹមលើកបាសជើងអីចាយ៉ាបាសលើហើយអោប៊ីបានត្រៀមទៅមួយសាទៀតបាទបើសានៅត្រឹងអត់មានកម្រើក30វិនាទីគឺលោកអញ្ញាកណ្ដាលបំបែកហើយបើថាមានកម្រើកតិចតិចគឺអនុញ្ញាតដល់1នាទីអោតាត់ខវរៈអើប៊ុនយឹមគឺនៅបុកទល់នឹងសំណាញ់ឡើយលោកអញ្ញាកណ្ដាលបំបែកដោយសារតែគ្មានសកម្មភាពអ្វីកើតឡើងដល់ដល់ដើរចូលសាជាថ្មីមករៀងរបស់វរៈគឺសាច់ណែនជាងសាច់ហាប់ជាងរែប៊ុនយឹមរៀងខ្លាញ់ខ្លាញ់នេះបាទបាទនៅបិឆោតចូលបិឆោតឡើងអត់ចូលអោបភាសាទៀតលើកលើករួយអត់អត់រួយទេតែថាវរៈឆ្លាតដែរវាយវាយបាទវាយវាយជំភៀងវាយជំភៀងចូលកាលាចកេះរបស់កាលាកឡងប៊ុនយឹមប៊ុនយឹមអីយោចចង់បាសជើងដួលខ្លួនឯងបាទប៊ុនយឹមមិនមែនថាចេះសេរីទេក៏ចេះច្បាប់ដែរមើលណែគឺចូលអោបតាមរបៀបអ្នកចេះតែម្ដងយ៉ាចង្គង់ហើយចង្គង់ដល់ក្បាលបាទសង្ហល់សើបាត់ហើយលោកអញ្ញាកណ្ដាលបញ្ចុះការប្រកួតបាត់មកចង្គង់ប៉ាកន្លែងនេះគឺសើតែបាទតែចក្រពបន្តិចទៀតលោកស៊ីតូណាថាននឹងឡើងប្រកាសហើយអូបាទខោលក្ខន្តិកៈទេគឺលោកអញ្ញាកដាសម្រេចផ្ដល់ឲ្យជ័យជំនះនេះគឺទៅកីឡាករឡុងប៊ុនយឹមទស្សនវិជ្ជាជាទីមេត្រីការប្រកួតកំពូលអ្នកប្រយុទ្ធគូកិត្តិយសទី1នេះបានប្រព្រឹត្តទៅ4នាទីនិង4វិនាទីក្នុងទឹកទី1ដោយសារមិនគ្រប់លក្ខន្តិកៈជ័យជំនះបានទៅលើឡុងប៊ុនយឹមអ្នកថាអ្នកសឡប់ជាអ្នក